ក <mí> ្រសួងប no ្រៃសណីយ៍និងទូរគមនាគមសេចក្តីប្រកាសព័ត៌មាននាពេលថ្មីៗកន្លងទៅនេះ YouTube បានផ្អាក់មិនឲ្យមានការផ្សាយពាណិជ្ជកម្មលើផ្ទាំងវីដេអូនៅប្រទេសកម្ពុជានិងប្រទេសជៀងកៅសបទីតដែលធ្វើឲ្យអ្នកទស្សនាវីដេអូសบายចិត្តព្រោះมันមានការរំខានពីការផ្សាយពាណិជ្ជកម្មផ្ទុយទៅវិញអ្នកផលិតមេតិកាចោះផ្សាយក្នុង YouTube มันអាចអរោគចំនួននៅក្នុងប្រទេសនោះបានទៀតនោះទេបន្ទាប់ពីបានតាក់តងដំណាង YouTube ដើម្បីធ្វើការបំភ្លឺនិងជំរុញឲ្យមានការដំណះស្រាយឆាប់រហ័សពះពន់បញ្ហាខាងលើក្រសួងប្រៃសណីយ៍និងទូរគមនាគមសូមជំរាបជូនសាធារណជនមេត្តាជ្រាបដូចខាងក្រោម1 YouTube បានផ្អាកការផ្សាយពាណិជ្ជកម្មលើថ្លាវីដេអូនៅប្រទេសចៀងកៅស៊ូ រួមទា oh <_ Jean> ំងកម្ពុជាដោយហេតុថាក្រុមហ៊ុនកំពុងតែស្រួរគោលការណ៍ផ្សាយពាណិជ្ជកម្មដើម្បីឲ្យមានមេតេកាវីដេអូកាន់តែល្អប្រសើរនិងតម្រូវឲ្យអ្នកផលិតមេតេកាវីដេអូបំពេញតាមលក្ខខណ្ឌកម្មវិធីភាពជាដៃគូនៅក្នុងប្រទេសដែលជាដៃគូត្រូវអាចរកចំណូលពីការផ្សាយពាណិជ្ជកម្មបាន២ក្នុងចំណោមប្រទេសទាំងជាងខោ2 ក្នុងចំណោមប្រទេសទាំងជាង90គងលើការផ្សាយប្រឌិតកម្មលើឆានែលវីដេអូ YouTube នឹងត្រូវផ្ដល់ជូនជាបន្តបន្តតាមរយៈការទទួលបានវីដេអូភាពជាដីគូតាមការពិនិត្យជាបឋមរបស់អ្នកតํานាង YouTube ទីផ្សារកម្ពុជាមានលក្ខណៈសម្បត្តិល្អល្អជាច្រើនក្នុងការទទួលបានកម្មវិធីភាពជាដីគូពី YouTube ដែលការសម្រាប់នេះ ត្រូវការពេលវេលាក្នុងការរៀបចំនឹងចូលរួមសហគមន៍ពីអ្នកផលិតមេតេកាស្របតាមគោលការណ៍និងលក្ខខណ្ឌកំណត់ដោយ YouTube ផងដែរ3ក្រសួងប្រៃសណីនិងទូរគមនាគមន៍សូមលើកទឹកចិត្តឲ្យមានការផលិតមេតេកាល្អល្អដោយគោរពតាមគោលការណ៍កម្មសិទ្ធិបញ្ញាប្រកបដោយគុណភាពខ្ពស់កំណត់ឆ្នៃប្រដិទ្ធនិងវិជាជីវៈដើម្បីផ្តល់អត្ថប្រយោជន៍និង ពុទ្ធិដល់សាធរណជនទន្ទឹមនឹងនេះក្រសួងនឹងបន្តពិភាក្សាជាមួយ YouTube ក្នុងការដោះស្រាយកិច្ចការងារនេះឲ្យបានឆាប់រហ័សសេចក្តីដោយបានជំរាបជូនខាងលើសូមសាធរណជនទាំងអស់មេត្តាជ្រាបជាព័ត៌មានថ្ងៃច័ន្ទ6កើតខែជេស្ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565រាជធានីភ្នំពេញថ្ងៃទី17ខែឧសភាឆ្នាំ2021